គស្និកជនជាទីមេត្រីអង្គភាពព័ត៌មាន Fresh News សូមជូននូវបົດពិភាក្សាអន្តរជាតិមួយដែលបានលើកឡើងថាហេតុអីបានជា17បូក1ធំជាង18 10បូក1ធំជាង11តើការលើកឡើងខាងលើរបស់បົດពិភាក្សាអន្តរជាតិនេះចង់សម្ដៅទៅលើអ្វីដើម្បីទៅទូជ្រាបសូមអរលោកអ្នកនាងតាមដានទស្សនានៅក្រុមសារលំអិតដោយតែតើ កាលពីថ្ងៃពុទ្ធសប្តាហ៍នេះប្រធានធិបតីចិនលោកស៊ីចិនពីងបានធ្វើជាអធិបតីក្នុងកិច្ចប្រជុំកំពូលនៃថ្នាក់ដឹកនាំប្រទេសចិនអឺរ៉ុបកណ្ដាលនិងបូព៌ាតាមប្រព័ន្ធវីដេអូព្រមទាំងបានថ្លែងសនត្រកថាគន្លឹះដោយបានលើកសំណើ4ចំណុចស្ដីពីការអភិវឌ្ឍ កិច្ចសហប្រតិបត្តិការ 17+1 ក្នុងស្ថានភាពថ្មីហើយបានប្រកាសវិធានការសំខាន់ៗមួយចំនួនប្រការនេះមិនត្រឹមតែបានបញ្ញត្តិឲខើញនៅចំណោមប្រទេសរពាញចិននិងប្រទេសអឺរ៉ុបកណ្ដាលនិងបូព៌ាក្នុងក្រីលំដាប់ប៉ុណ្ណោះទេតែថែមទាំងបានចងអល់បញ្ញត្តិទីដៅសម្រាប់លើកកម្ពស់គុណភាពនិងលំដាប់ថ្នាក់នៃកិច្ចសហប្រតិបត្តិការទ្វេភាគីក៏ដូចជាធ្វើឲ្យប្រសិទ្ធភាពនៃយន្តការសហប្រតិបត្តិការ 17 + 1ធំជាង18រាវិចិនក្នុងប្រទេសអឺរ៉ុបខាងត្បូងនឹងបពាអាចទទួលបានការពង្រឹងនិងពង្រីកជាបន្តបន្ទាប់ផងដែរ ត៉ៃតអ្វីបានជា17 + 1ធំជាង18ពេលបច្ចុប្បន្ននេះប្រទេសចិននិងប្រទេសអឺរ៉ុបកណ្ដាលនិងបុព្វាសត្វតែប្រជុំនិងភារកិច្ចដ៏ធ្ងន់ធ្ងរលើការបង្ការនិងគ្រប់គ្រងជំងឺ Covid-19 ក៏ដូចជាការស្ដារសេដ្ឋកិច្ចឡើងវិញផងដែរដូច្នេះតម្រូវការស្ដីពីការបង្ការកិច្ចសហប្រតិបត្តិការក៏កាន់តែមានភាពបន្ទាន់ពីមួយថ្ងៃទៅមួយថ្ងៃផងដែរកន្លងមកប្រទេសយ៉ាប៊ីទទួលបានវ៉ាក់សាំងចំនួន1លានដូសពីសហគមន៍ ជនបានខ្លាយជាប្រទេសអឺរ៉ុបមួយក្នុងចំណោមប្រទេសអឺរ៉ុបដែលមានអត្រាទទួលការចាក់វ៉ាក់សាំងខ្ពស់បំផុតប្រទេសហុងគ្រីវិញក៏បាននឹងកំពុងធ្វើកិច្ចសហប្រតិបត្តិការជាមួយសហគ្រាសផលិតវ៉ាក់សាំងរបស់ប្រទេសជនផងដែរ ជនរិកដីជិនិកដើម្បីកាត់ពិចារណាពីតម្រូវការខាងវាសង្ខរបស់ប្រទេសអឺរ៉ុបកណ្ដាលនិងបូព៌ាផ្សេងទៀតរីឯប្រធានាធិបតីប្រទេសឆែកបានវិដំលាយថាការពិតជាក់ស្ដែងបានបញ្ជាក់ថាប្រទេសចិនជាមិត្តភក្តិប៉តប្រកាសរបស់យើងដូចឡែកក្នុងកិច្ចប្រជុំកំពូលលើកនេះប្រទេសចិនបានលើកឡើងគំនិតបដិបដិបដាមសហប្រតិបត្តិការជាច្រើនលើកវិស័យកម្ពស់សហប្រតិបត្តិការសំខាន់សំខាន់ក្នុងក្របខ័ណ្ឌខ្សែក្រវាត់និងផ្លូវនឹងការ ព្រឹកន ோம் ការចូលទំនេញនៃប្រទេសអឺរ៉ុបកណ្ដាលនិងបូព៌ាព្រមទាំងការធ្វើឲ្យកិច្ចសហប្រតិបត្តិការលើវិស័យសេដ្ឋកិច្ចបៃតងមានភាពកាន់តែស៊ីជម្រៅជាដើមគំរងសហប្រតិបត្តិការទាំងនេះសុទ្ធតែមានភាពងាយស្រួលក្នុងការអនុវត្តជាក់ស្ដែងដូច្នេះប្រទេសអឺរ៉ុបកណ្ដាលនិងបូព៌ាមានសក្តានុពលនិយមខ្ពស់ចំពោះកិច្ចសហប្រតិបត្តិការជាមួយប្រទេសជិនបន្ទាប់ពីបាញ់ចាប់ជំងឺកូវីដ19ខណៈពេលប្រសិទ្ធភាពនៃយន្តការ17បូក1 ជំរំ18ត្រូវបានពង្រឹងនិងពង្រីកជាបន្តបន្តប្រសិទ្ធភាពនៃកិច្ចសហប្រតិបត្តិការរវាងចិននិងអាស៊ាន1បុក1ក៏បានពង្រីកទូននេតិយ៉ាងសកម្មផងដែរក្នុងអំឡុងកិច្ច ប្រੰ pengg ប្រែងបង្ការនិងគ្រប់គ្រងជំងឺ Covid-19 ថ្នាក់ដឹកនាំចិននិងអាស៊ានបានត្រួសត្រាយយ៉ាងសកម្មនៅវិធីសាស្ត្រថ្មីៗសម្រាប់ការធ្វើប្រស័យតេកតងគ្នាជាពិសេសនោះកិច្ចសហប្រតិបត្តិការរវាងចិននិងអាស៊ានលលើវិស័យប្រជាប្រឆាំងនិងជំងឺ Covid-19 ទទួលបានសមិទ្ធផលគួរឲ្យកត់សម្គាល់នាពេលថ្មីៗកន្លងទៅនេះប្រទេសចិនបានដឹកជញ្ជូនវ៉ាក់សាំងរបស់ខ្លួនទៅដល់ប្រទេសកម្ពុជានិងឡាវឲ្យបានបដលការគ្រប់គ្រងយ៉ាង ខ្លាំងក្លាសម្រាប់ឲ្យប្រទេសជាសមាជិកអាស៊ានជាពិសេសគឺបណ្ដាប្រទេសអាស៊ានដែលបានប្រកចំណោទទៀតនឹងមកជុំធ្វើការប្រយុទ្ធប្រឆាំងនឹងជំងឺ Covid-19 ការប៉ុចេសដែងបានសពបញ្ជាក់ឲ្យឃើញថាការធ្វើកិច្ចសហប្រតិបត្តិការជាមួយមិត្តភ័ក្ដិប្រកាសទៅអាចរួមសកលរំដុកជាមួយគ្នានៅពេលប្រជុំការលម្អដែរមិនធ្លាប់មានកាលពីមុន ບັນດາប្រទេសនានាកាន់តែត្រូវរួមសាមគ្គីគ្នានឹងធ្វើកិច្ចសម្រាប់សម្រួលក៏ដូចជារួមសហការគ្នាដំកើទុកសហគមន៍រួមវាសនាតែមួយជាចម្បងទឹកអាចសម្រាប់បាននៅភាពរុងរឿងជាមួយគ្នាបាន